បងប្អូនទាំងអស់គ្នាឥឡូវយើងមកមើលពីវិធីជាម្ដងត្រូវម៉ាច់ត្មងគឺកន្លង50
ៀនហើយយើងចង់ធ្វើជាលក្ខណៈសាយលក់អីហ្នឹងគឺ45គីឡូដល់65គីឡូពាក់ខ្ញុំទៅចូលពាក់បានណាចា៎អូអាខ្វាក់ស្រីស្រីគ្នាយើងស្រួលណាចា៎កាត់ឲ្យទៅត្រង់រៀងរើស្អាតណាចា៎គីឡូយើងអាចចិញ្ចូវហើយយើងពាក់បានរៀងច្រើនគ្នាដែរច្រើនច្រើនគីឡូដែរពី40គីឡូដល់65ចេញចូលពាក់សមដែរចា៎ប្រតិបស្អាតមកអសរេហាមរងមកមួយហ្នឹងគឺអសរេទេអសរេគឺចូលត្រីវិញណាចា៎មកខុសគីឡូហ្នឹងយើងអាចចេញចូលត្រីវិញបានពេលកាត់ហើយខ្ញុំនឹងដេកបលាត់ឲ្យបងប្អូនទាំងអស់គ្នាចា៎និយាយទៅពុកម៉ងរបស់យើងនៅក្នុងក្រុមមានអាវកតាំងកតុយត្រីអាវពងអាវវ៉ាកូសពតបាត់ខ្មែរដេកបលាត់ទាំងអស់ណាបងប្អូនណាចា៎ចុះពេលដែរខ្ញុំកាត់ឲ្យគ្រប់ទម្រង់សិនកាត់អាវស្មាកតុយត្រីកាត់អាវពងប៉ុន្តែសិន4ដេកបលាត់ណាកាត់4ដេកបលាត់ទាំងអស់តែបើសិនជាបងប្អូនទាំងអស់គ្នាទៅតាមនំបានបើសិនជាចង់ប្លន់ក៏បានអត់ចង់ប្លន់ក៏បានដែរគាត់មិនអត់ប្លន់យើងមិនដាក់ទៅដល់ទេចាដល់ប្លន់យើងទៅដាក់ទៅដល់ទៅអញ្ចឹងណាមិនទៅអត់ប្លន់ដែរលឿនតែក្បួននេះដែរប្លន់ក៏បានអត់ក៏បានដែរព្រោះវាអត់សាច់ហើយអត់សាច់ស្អាតដល់លោកណាអញ្ចឹងយើងសម្រួលមកម្ដងទៀតពួកត្រង់ចឹងណាបងប្អូនធម្មតាពេលដែលយើងបាត់ពុំតនីបាត់ពុំតនីគឺវាមានកាយតិចតិចឯងអញ្ចឹងតែយើងត្រូវទៅស្មូលមកវិញស្មូលឲ្យស្មើវិញចឹងណាបើតែបងអស់ត្រង់នេះមកចាកុំឲ្យបាត់ពុំទៅនៅទល់តិចតិចទុកបងអស់ចឹងតែទៅទល់ទល់ឯណាចាអញ្ចឹងយើងស្មូលតិចតិចតិចចឹងមកកន្លែងណាដែលវាមានទល់ទល់ពីខាងស្ដីតិចLay it on the phone, yeah.
ាណាចុងត្រង់8លេខនៅកន្លែងនេះណាចុងត្រង់ចុះមក8លេខនៅកន្លែងនេះ
ចឹងកន្លែងហ្នឹងគឺយើងចុះមកទៅតាមជាស្ដាយឃើញបងឃើញបានចុះប៉ុណ្ណឹងមកប៉ុន្តែចូលគឺចូលដូចគ្នាចូលកន្លែងលេងណាចូលពីចំណុចនេះមកចំនួនកន្លែងលេងនេះពីចំណុចនេះគៀននេះមកកន្លែងលេងយើងចុះមួយកន្លែងមួយមកណាចាតបមកចូលកន្លែងហ្នឹងគឺធ្វើអីដើម្បីឲ្យដឹងកលុករៀងរបស់រៀងរបស់មនុស្សស្រីកលុកទ្រូងហ្នឹងដើម្បីដាក់ប៉ងទៅឃើញស្អាតដែរនេះអែនចំកន្លែងហ្នឹងហើយយើងចូលកន្លែងចូលកន្លែងលេងមកយើងចាប់រាំជាដៃបើយើងរីវតាមហ្នឹងមកពួកឯងឈៀកពេលខ្លះក៏មិនដូចដៃយើងទាំងអស់ដែរឈៀកពេលខ្លះឈៀកកន្លែងខ្លះក៏កន្លែងចំណុចតូចតូចខ្លះក៏ត្រូវយើងប្រើដៃយើងអស់មកដែរអញ្ចឹងយើងរៀនសមូលចុះមកចាកុំឲ្យវាប៉ោងទ្រូងកន្លែងហ្នឹងគេសមូលចំកន្ទុយចាអញ្ចឹងក្រៅយើងកាត់យកដល់យើងចិត្តទុកដាក់ក្នុងការធ្វើពុំទៅចេញឲ្យមកគឺស្អាតអញ្ចឹងណាចានេះរីវចុះមកចាឃើញអត់បងប្អូនចូលមកចូលបញ្ចុងទ្រូងមក8លេខចូលមកកន្លែងលេខរីវតាមនឹងឲ្យមូលមកចាំមែនគូឲ្យខោយហ្មងយកទៅដេហ្មងឲ្យបងប្អូនចាសំខាន់គឺការធ្វើពុំនឹងតែម្ដងធ្វើពុំបានស្អាតឲ្យយើងគឺរលោងស្អាតហើយយើងចូលមកចំចំណុចនឹងកន្លែងលេខយើងដាក់ឈៀកយើងរីវម្ដងខាងចុងហ្នឹងមកហើយខាងចុងយើងអត់ចូលទេណាខាងចុងយើងយកតែលេខគាត់យើងសបើឲ្យចឹងរៀងរបស់យើងបាត់ដឹងលេខបងប្អូនណាជិះយើងជបើបែបហ្នឹងមកព្រោះយើងអាចយកស្វែលស្អាតហ្មងអញ្ចឹងណាអញ្ចឹងយើងជួយបែបអ្នកសាច់អ្នកធាត់អ្នកស្គមអីចាហើយរបស់យើងចេញមកគឺរៀងអែនស្អាតណាចាអញ្ចឹងសំខាន់ចំពោះការធ្វើពងគឺប្រយ័ត្នបងប្អូនមិនជាឲ្យយើងយកទៅដេកពុកពុកមកទេយើងបបល់មើលឲ្យស្អាតពុករបស់យើងហើយក្រោយភៀវយើងអត់បានមកវត្តយើងទុកពងនឹងឲ្យស្រួលទៅចាយើងអាចយកពុំនឹងយកទុកកាត់ម៉ូតអីផ្សេងៗបានទៀតហើយយើងធ្វើពុំបានស្អាតពេលទៅត្រូវមកយើងស្រួលអញ្ចឹងបងប្អូនទាំងអស់គ្នាណាចាពេលដែលយើងមើលខាងនេះហើយយើងគូធំដាក់បិចយើងគូច្រើនយើងមើលអត់សូវច្បាស់អញ្ចឹងយើងអាចមើលខាងលោនេះបងមានកន្លែងណាគេឈឺគេឈប់ឬតលប៉ោងតិចតួចយើងយកដៃបិចយើងស្បើតិចមកណាចានេះណាស្បើតិចមកវាលេងលេងចំស្រួលយ៉ាងដាក់ពងឲ្យយើងមកស្អាតហើយនៅគឺយើងគូតាមគាត់តិចមកចាហើយយើងជាមកបងប្អូនចាយើងជាបែបហ្នឹងមកកុំឲ្យវាស្រួលណាចាពេលយើងដាក់ពងដាក់អីទេប្រឡាត់មកស្អាតមកទូមិនទេប្រឡាត់ក៏ស្អាតដែរតែយើងជាបានស្អាតយើងបងប្អូនទាំងអស់គ្នាណាមូលបន្តិចប៉ុណ្ណឹងមកហើយចាបន្ទុកហ្នឹងអត់ធំពេកទេកន្លែងនេះស្បើស្អាតចឹងមកកន្លែងនេះគឺមានកលុករៀងគេហើយនេះស្វែលចឹងមកចឹងអាចទទួលរបស់យើងគឺស្អាតចឹងបានណាស់ជីវិតឲ្យជាស្អាតទៅមើលនេះបងប្អូនរៀនហៅបើជិះប៉ុណ្ណឹងមកគឺស្អាតតែម្ដងចាកុំឲ្យមានទល់មានកន្លែងណាបែបប៉ោងឬក៏ឈឿនទៅឃើញចុងនឹងរៀងស្រួលពេកឬក៏ជីវិតឈប់ទៅតាមមកទៅឯណាធ្វើទៅសមូលចាចុងទ្រុងណាពេលយើងដេញឲ្យដេញឲ្យឲ្យចុងទ្រុងហ្នឹងឲ្យមកកុំឲ្យប្រវត្តិលើកទៅដោះចាប់ចុងចាប់ឡើងបញ្ចូលចុងបញ្ចូលឡើងអីណាចាឲ្យមើលទៅឃើញស្បើស្អាតប៉ុណ្ណឹងមកវាពាក់ទៅអត់ស្អាតស្អាតណាបងប្អូនណាឃើញអត់ចាយើងឃើញកលុកហ្នឹងអសមចាអញ្ចឹងយើងមើលឲ្យអស់ចិត្តយើងចាមុននឹងយើងទៅកន្លែងផ្សេងទៀតយើងមើលអស់ចិត្តរបស់យើងចាមុនយើងយកទៅកន្លែងផ្សេងទៀតយើងមើលអស់ចិត្តយើងហើយកលុកនឹងឲ្យស្បើត្រង់មកនេះមូលស្អាតមកនេះមានកលក្ខត្រង់ត្រង់ចឹងមកវាពាក់មកស្អាតតែម្ដងឃើញអត់ចាបន្តមកទៀតបងប្អូនទាំងអស់គ្នាមានចំណុចពិសេសពិសេសតិចតិចទៀតយើងមើលឲ្យតន់ណាបងប្អូនចាក្រោយនេះយើងមកបិទចាក្រោមទ្រុងចុង11លេខនេះយើងចុះពី
ចាចុះជើងអាវមក14លេខយើងជាសិនណាមកយើងចុះមក14លេខយើងជាក្រមមិញមែនតោះមកជាចុះមកជាមកចាតោះមកយើងចាប់ដើមយកកលក្ខចកេះពួកគេយើងដេគឺយើងយកកលក្ខចកេះនេះនៅកលក្ខចកេះនេះដាក់ចំគ្នាចាកលក្ខចកេះនេះកលក្ខចកេះនេះដាក់ចំគ្នាដូចយើងដេចាដូចយើងដេអាវអញ្ចឹងណាចាយើងកាន់មកជាប់មកកលក្ខចកេះនឹងកលក្ខចកេះនឹងដាក់ចំគ្នាយើងចាប់បែបហ្នឹងមកចាស្ពើបាត់ហ្នឹងមកយើងមកបល់ចាយើងមកបល់បាត់ហ្នឹងមកណាបងប្អូនម្ដងទៀតល្អដៃណាបងលីយើងដេចាំបងប្អូនណាចាចាពេលដែលធំធៀងចឹងហើយលេសល់បានណាបងប្អូនណាសល់នឹងកន្លែងបុកគ្រៀមរបស់យើងសល់ហើយចឹងណាថាអត់សល់អត់ជាចោលពេលទៅបុកគ្រៀមអាវយើងហើយចាអញ្ចឹងយើងដេហើយយើងក៏អត់បាច់ជាគ្រៀមម្ដងទៀតគឺយើងធ្វើតែប្រព័ន្ធក្នុងពុំរបស់យើងឯហើយយើងធ្វើពុំរបស់យើងឲ្យស្អាតឲ្យហើយចឹងទៅពេលយើងដេហើយគឺស្អាតមកទូកតាមកណ្ដោះរបស់យើងរាវរាវតិចតិចមកស្អាតចឹងណាចាបងណាចាតោះវាស្មើគ្នាចំកាយនឹងមកតោះមកយើងយកឈីបរបស់យើងចាឈីបរបស់យើងគូរង្វង់ឃ្លៀងហើយមកនឹងគូរង្វង់ឃ្លៀងយើងចូលឃ្លៀង4លេខសិនណាចូលពីនេះមក4លេខចាចូល4លេខគូកាត់តឹងត្រង់ជាប់នឹងកន្លែងដែលយើងបានវាស់មិញណាចាគូចូលមក4លេខគូមកជាប់នឹងកន្លែងដែលយើងបានពោះមិញគូមកយើងដាក់ជារបស់យើងគូរង្វង់ឃ្លៀងរបស់យើងតែម្ដងកន្លែងនេះយើងគូត្រង់បែបហ្នឹងមកណាចាយើងគូត្រង់បែបហ្នឹងមកកន្លែងនេះយើងវាជារបស់យើងហ្នឹងហើយមូលអញ្ចឹងណាចាវិញនេះស្អាតតែយើងជួយឃ្លៀងហើយអញ្ចឹងល្អពេលហើយបាច់ជួយតិចតែមានហើយមកតោះមកទៀតបងប្អូនទាំងអស់គ្នានៅមានចំណុចពិសេសមួយទៀតណាចាចាអញ្ចឹងយើងចាប់ផ្ដើមជាចំចង្កេះនេះចាចាក់ឲ្យចំអុកស្បឺម្ដងថ្ងៃនេះចាឃើញអត់បងប្អូនចានឹងជាសាច់សល់ណាសល់ឲ្យក្រៃហ្នឹងក៏អត់បុកជាមួយគ្រឿងអញ្ចឹងយើងកាន់ចុចឲ្យជាប់យើងជាទៀតចាយើងជាឲ្យមូលនេះមកជាប់នឹងចុងចាក្រៃខាងកតុយនេះបងប្អូនណាចាទៀតចាបើដឹងមកហើយយើងជាមកបងប្អូនចាបាច់ខ្លាំងយូរទេក្រៃហ្នឹងសិតសាច់សល់ទេបងប្អូនមកសាវាជាទៅកុំអត់ពិបាកជានឹងសេចក្ដីណាត់អាយចាយើងធ្វើនៅក្នុងពុំមិនហើយចាអញ្ចឹងយើងរៀបមកម្ដងទៀតចារៀបមកម្ដងទៀតបងប្អូនទាំងអស់គ្នាច្បើតមកចាច្បើតមកឲ្យចំត្រឹមនេះក
ឃើញហើយពុកឃ្លៀកនឹងស្អាតដល់មូនថន់អញ្ចឹងពេលដាក់ដៃអាចទៅឃើញស្អាតដែរចាអញ្ចឹងពេលដែលយើងធ្វើបែបហ្នឹងហើយចាបងប្អូនទាំងអស់គ្នាឥឡូវយើងចាប់ដើមចាទៅមើលពីវិធីជាទាំងក្រៅម្ដងណាចាមកដំណាក់កាលដំណាក់កាលបងប្អូនទាំងអស់គ្នាចាប់ដើមចាឥឡូវយើងមកពីវិធីធ្វើទាំងក្រៅម្ដងចាអរគុណ